នេះគឺជាចង្ក្រានលីងស្រូវសម្រាប់យកធ្វើជាអំបុកនៅខាងស្រុកថ្មគោលខេត្តបាត់ដំបងហើយកន្លែងបោះបងស្រីនេះគឺគាត់អត់មានប្រើជាងរ៉េឬក៏ត្បាល់សម្រាប់ផលិតចេញជាអំបុកទេគឺគាត់ប្រើម៉ាស៊ីនមួយឈុតតែម្ដងតាំងពីការលីងគ្រាប់ស្រូវយកស្រូវទៅគៀបយកទៅកិនឲ្យរៀងសំប៉ែតដោយអំបុកដែលយើងបុកដៃហ្នឹងគឺប្រើសុទ្ធតែជាម៉ាស៊ីនទាំងអស់តែម្ដងមួយថ្ងៃគឺគាត់អាចផលិតបានច្រើនខ្លាំងមែនតើបើគិតជាគីឡូវិញគឺដល់រាប់តោនស្រូវឯនោះបងប្អូនហើយបើគិតជាបេហ្នឹងមួយថ្ងៃហ្នឹង150បេក៏មានដែរអាស្រ័យទៅលើការកម្មង់របស់បងប្អូនទាំងអស់គ្នាណាហើយកន្លែងមួយនេះមិនមែនចេះតែយកស្រូវមកធ្វើជាអំបុកទេគឺគាត់រើសខ្លាំងមែនតើសពថ្ងៃនេះគឺគាត់យកតែប្រភេទស្រូវផ្កាម្លិះនិងនាងខុនយកមកឆ្នៃធ្វើចេញជាអំបុកលក់ឲ្យបងប្អូនទាំងអស់គ្នាចឹងហើយបងប្អូនអាចតាក់ទងមកកម្មង់គាត់បានឬក៏មកដល់ទីតាំងក៏បានដែរសម្រាប់អនាម័យវិញដូចឃើញនៅក្នុងវីដេអូអញ្ចឹងគឺស្អាតខ្លាំងមែនទែនមិនមែនខ្ញុំមកថតឲ្យបងគាត់រៀបចំអីទេក្រុមការងារមកនេះគឺអត់មានប្រាប់បងស្រីឬក៏បងប្រុសដែលជាម្ចាស់ទីតាំងធ្វើអំបុកហ្នឹងឲ្យដឹងមុនទេមកដល់ភ្លាមគឺសូមគាត់ថតភ្លាមតែម្ដងចឹងហើយកន្លែងគាត់គឺស្អាតអត់មានថង់មើលទៅកក្រិចអីគឺអត់សោះតែម្ដងដំបូងឡើយគឺគាត់មានកន្លែងស្តុកស្រូវហើយស្រូវទាំងអស់នេះគឺគាត់លាងឲ្យស្អាតអត់មានឲ្យជាប់ដីជាប់អីមិនមែនយកមកចាក់ចេញតែពីបេហ្នឹងគឺយកទៅលីងភ្លាមអត់ទេគឺគាត់លាងទឹកឲ្យស្អាតហើយបានចាប់ផ្ដើមយកដាក់ចូលទៅក្នុងឆ្នាំងហើយឆ្នាំងរបស់គាត់នេះគឺគាត់ប្រើប្រភេទ motor សម្រាប់លីងសម្រាប់ជ្រោយសម្រាប់អីចឹងទៅហើយមកខាងគឺមាន7ឆ្នាំងចឹងហើយសរុបទាំងសងខាងគឺមាន14ឆ្នាំងការលីងនេះគឺមានរយៈពេលខ្ទង់ប្រហែលជា10នាទីជាង12ទៅ15នាទីហ្នឹងគឺល្មមហើយមុននឹងគាត់យកចេញពីឆ្នាំងហ្នឹងគឺគាត់យកដៃទៅចាប់ដោយផ្ទាល់តែម្ដងដើម្បីឲ្យប្រកាសថាស្រូវទាំងអស់នេះគឺបានឆ្អិនរួចហើយក្រោយពីឆ្អិនហ្នឹងគឺគាត់ចាប់ផ្ដើមយកស្រូវយកទៅដាក់ចូលទៅក្នុងម៉ាស៊ីនមកតង់សិនដែលម៉ាស៊ីនហ្នឹងគឺមានតួនាទីបកគ្រាប់ស្រូវចេញពីអង្គបន្ទាប់មកទៀតបានចាប់ផ្ដើមយកអង្គហ្នឹងយកទៅដាក់ចូលទៅក្នុងម៉ាស៊ីនគៀបដែលធ្វើឲ្យចេញទៅជាអំបុកហ្នឹងឯងដូចបងប្អូនឃើញអញ្ចឹងគឺ3គ្រឿងនៅទន្ទឹមគ្នានៅពេលដែលកិនសំប៉ែតចេញជារូបរាងអំបុកហើយហ្នឹងក៏មិនទាន់សម្រេចដែរគឺយើងត្រូវប្រមូលអង្គដែលកិនចេញជារូបរាងសំប៉ែតហើយហ្នឹងយកទៅដាក់នៅលើម៉ាស៊ីនរែងមួយទៀតដែលម៉ាស៊ីនរែងហ្នឹងគឺមានតួនាទីបែងចែករវាងអំបុកដែលយើងអាចញ៉ាំបានហើយនឹងមួយទៀតគឺហៅថាប្រភេទកតុហើយកតុនេះក៏គាត់ទុកលក់ដែរគឺ1គីឡូគាត់បានដល់7-800ឯណោះហើយសម្រាប់ថ្លៃអំបុកហ្នឹងរាល់ថ្ងៃហ្នឹងគឺគាត់លក់ជាបេដែលមួយបេហ្នឹងគឺគាត់លក់150,000ចឹងហើយបងប្អូនដែលត្រូវការចំនួនប្រមាណក៏ដោយអាចតាក់ទងមកគាត់បានប្រមាណក៏គាត់អាចធ្វើបានដែរខ្ញុំជឿថាបងប្អូនខ្លះនៅពេលដែលឃើញកន្លែងបងប្រុសបងស្រីគាត់ធ្វើអំបុកដោយប្រើម៉ាស៊ីនអញ្ចឹងច្បាស់ជាមានការព្រួយបារម្ភហើយថាខ្លាចបាត់បង់នៅអត្តសញ្ញាណនៃការធ្វើអំបុកព្រោះថាការធ្វើអំបុករបស់យើងពីដើមគឺយើងប្រើត្បាល់និងរ៉េដោយប្រើកម្លាំងមនុស្សអញ្ចឹងទៅប៉ុន្តែត្រង់ចំណុចកន្លែងនេះសម្រាប់បុរាណក៏យើងមិនចោលដែរហើយសម័យក៏យើងមិននៅស្ងៀមដែរយើងត្រូវរិះរកមធ្យោបាយធ្វើយ៉ាងណាឲ្យការផលិតរបស់យើងមានបរិមាណមានចំនួនច្រើនដើម្បីយើងអាចប្រកួតប្រជែងនៅលើទីផ្សារបានហើយបើអាចនាំចេញទៅក្រៅទៀតក៏ជារឿងមួយដែលល្អដែរសម្រាប់ប្រទេសជាតិរបស់យើងអរគុណសម្រាប់ការតាមដានទស្សនាហើយក៏សូមអរគុណដល់ផលិតផលទឹកយិនសិនម៉ាក់អ៊ីបងប្អូនមានបញ្ហាសុខភាពឈឺឆ្អឹងឆ្អែងឬក៏ទល់លាមកឆ្អល់ពោះអីហ្នឹងគឺទឹកយិនសិនម៉ាក់អ៊ីអាចជួយបានតម្លៃគឺសមរម្យខ្លាំងមែនទែនត្រឹមតែ$21ទេក្នុងមួយឈុតតូចអាចស្វែងរកបានតាមរយៈប៉ាម៉ាស៊ីឬក៏តំណាងចែកចាយឬក៏មួយទៀតតាមរយៈ page EE Black 9ដែលមានសញ្ញា tick ពណ៌ខៀវជាសម្គាល់សូមអរគុណសូមជម្រាបលា